ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបន្ទាប់ពីព្រះមហាក្សត្រនៃប្រទេសថៃបានទៅទស្សនកិច្ចពង្រឹងចំណងមិត្តភាពជាមួយនឹងប្រទេសចិនណានៅក្នុងប្រទេសកម្ពុជាយើងនឹងមានការផ្អើលឆាវឡោមានការប្រទិញបតុងគ្នាទៅចែកវែកញែកគ្នាទៅវិញទៅមកថាមានការគម្រាមកំហែងដល់តំណែងរវាងកម្ពុជានិងចិនអីចឹងទៅដោយសារតែក្រោយពីពេលទស្សនកិច្ចឬក៏ការជួបជុំគ្នានឹងចិនបានប្រើភាសាការទូតថារវាងថៃហើយនិងចិននឹងវាមានភាពជិតស្និទ្ធដោយគ្រួសារតែមួយអញ្ចឹងទៅធ្វើឲ្យបងប្អូនមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងនឹងមានការព្រួយបារម្ភថាភាពជិតស្និទ្ធដោយគ្រួសាររបស់ថៃហើយនិងចិនហ្នឹងអាចប៉ះពាល់ដល់តំណែងដែលជាមិត្តភាពមិត្តដែកថែបមិត្តក្របពេជ្ររវាងកម្ពុជានិងចិនអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងពិភាក្សាគ្នាថាតើការពង្រឹងតំណែងរវាងថៃហើយនិងចិនដល់កម្រិតហ្នឹងឬមួយក៏ឈានទៅមួយជំហានបន្ទាប់ទៀតក៏ដោយតើវាចំណេញអ្វីខ្លះដល់កម្ពុជាឬមួយក៏វាប៉ះពាល់បែបណាខ្លះដល់កម្ពុជាពុកម៉ែបងប្អូនទាំងអស់គ្នាជាដំបូងត្រូវដឹងថាចិនគឺមានគោលនយោបាយនៅក្នុងការពង្រីកឬក៏វាទីអំណាចជាពិសេសហ្នឹងគឺពាក់ព័ន្ធទៅនឹងភូមិសាស្ត្រនយោបាយការបង្កើតចំណងមិត្តភាពជាមួយនឹងគ្រប់ប្រទេសឥឡូវនេះមិនមែនត្រឹមតែបង្កើតចំណងមិត្តភាពឬក៏ពង្រឹងតំណែងជាមួយនឹងប្រទេសតូចតាចឬក៏ប្រទេសអព្យាក្រឹតទេសូម្បីតែប្រទេសដែលជាប្រទេសសេរីពេញទីប្រទេសដែលមានតំណែងជិតស្និទ្ធប្រទេសដែលជាមិត្តរបស់សហរដ្ឋអាមេរិកក៏ចិននឹងបង្កើតពង្រីកតំណែងដែរអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចមួយដែលពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវទុកនៅក្នុងចិត្តសិនហើយយើងក៏លេខទៅមើលប្រទេសថៃដែលជាដៃគូប្រកួតប្រជែងមួយរបស់ប្រទេសកម្ពុជានៅក្នុងគណៈពេលនេះពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងនេះចំណុចមួយដែលនាងខ្ញុំចង់ឲ្យទាំងអស់គ្នាបានយល់បានដឹងហើយកត់សម្គាល់ថៃបានរីកចម្រើនមកដល់ចំណុចនេះគឺដោយសារតែកន្លងមកថៃអព្យាក្រឹតថៃរាប់អានជាមួយទាំងអស់មិនថាសេរីមិនថាអាមេរិកឬក៏ខាងកុម្មុយនីសចិនអីហ្នឹងទេអញ្ចឹងថៃរកស៊ីជាមួយទាំងអស់ហើយជាក់ស្ដែងហ្នឹងអ្នកដែលរកស៊ីធំបំផុតជាមួយថៃគឺជាចិននឹងឯងបន្ទាប់មកគឺសហរដ្ឋអាមេរិកតែបើសិនជាយើងនិយាយពីចំណូលដែលរកមកពីណាបានច្រើនជាងគឺរកមកពីអាមេរិកបានច្រើនជាងអញ្ចឹងអាចនិយាយបានថាថៃរីកចម្រើនឬក៏មានថ្ងៃនេះគឺមានអាមេរិកនៅពីក្រោយភាពជោគជ័យដ៏ធំមួយហ្នឹងអញ្ចឹងអាមេរិកគឺជាភាគីដ៏ធំណាមិនមែនចិនទេតែបើសិនជាយើងប្រៀបធៀបទំហំទឹកប្រាក់ដែលរកស៊ីទៅវិញទៅមកគឺចិនធំជាងតែបើសិនជាលុយចំណេញគឺអាមេរិកឲ្យច្រើនជាងហើយចំណុចហ្នឹងដូចគ្នាមិនមែនត្រឹមតែថៃទេពុកម៉ែបងប្អូនទាំងអស់គ្នាអាចសម្លឹងទៅមើលគ្រប់ប្រទេសឬក៏ករណីដែលនាងខ្ញុំទៅតែនិយាយឲ្យថ្មីគឺប្រទេសកូរ៉េខាងត្បូងជាដើមអញ្ចឹងករណីកូរ៉េខាងត្បូងហ្នឹងមានបញ្ហាព្រំដែនបញ្ហាអសន្តិសុខជាមួយចិនហើយតាក់ទងគ្នាជាមួយអាមេរិកដែលអាមេរិកហ្នឹងដើរតួនាទីជាអ្នកកាងឲ្យពាក់ព័ន្ធទៅនឹងដែនបូរណភាពទឹកដីសុខសុវត្ថិភាពឬក៏សន្តិសុខអីចឹងទៅប៉ុន្តែសេដ្ឋកិច្ចហ្នឹងគឺមានពាក់ព័ន្ធច្រើនជាមួយនឹងចិនអញ្ចឹងក្នុងកលៈទេសៈរបស់ថៃឬក៏ប្រទេសផ្សេងហ្នឹងក៏ដូចគ្នាដែរគឺពាក់ព័ន្ធឬក៏មានមិត្តភាពជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងមិនត្រឹមតែបានលុយចំណេញទេប្រទេសខ្លះក៏បានចំណេញច្រើនប្រទេសខ្លះបានចំណេញល្មមតែអ្វីដែលចាំបាច់ឬក៏សំខាន់បំផុតគឺការធានាសុវត្ថិភាពពីសំណាក់សហរដ្ឋអាមេរិកអញ្ចឹងចូលមកក្នុងប្រធានបទយើងតែងតែមានមតិពីរទី1យល់ថាការពង្រឹងតំណែងរវាងថៃហើយនិងចិននឹងអត់ប៉ះពាល់មកយើងហើយនិងអ្នកខ្លះទៀតមានការព្រួយបារម្ភថាពាក់ព័ន្ធឬក៏ប៉ះពាល់ដល់តំណែងយើងខ្ញុំសូមនិយាយពីអ្នកដែលយល់ថាប៉ះពាល់មុនជាទូទៅអ្នកដែលគាត់យល់ថាប៉ះពាល់ហ្នឹងយល់ថានៅពេលដែលថៃកាន់តែជិតស្និទ្ធហើយដោយសារតែយើងហើយនឹងថៃកំពុងមានបញ្ហាហ្នឹងប្រៀបដូចជាសត្រូវដែលមានមួយអត់មួយចឹងនៅពេលដែលគេកាន់តែជិតស្និទ្ធហើយតំណែងហ្នឹងវាស្អិតរមួតជាងយើងចឹងយើងនឹងត្រូវឃ្លាតឆ្ងាយកន្លែងហ្នឹងក៏ត្រូវដែរប៉ុន្តែយើងខាតបង់ឬមួយក៏អាចបាត់បង់ហ្នឹងគឺត្រឹមតែភាពសោះអង្គើយឬមួយក៏បាត់បង់តំណែងមិត្តភាពរវាងយើងជាមួយនឹងចិនថាមិនដូចពីមុនទេហើយកន្លែងហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវដឹងថាខ្ញុំអាចនិយាយថាវាសំខាន់នៅលើថៃព្រោះថាបើសិនជាថៃរត់ទៅរកចិនគឺឲ្យត្រូវឲ្យចិនប្រឡែងមួយគឺចិននឹងប្រឡែងដៃយើងចាប់ថៃឯអាហ្នឹងអូតូម៉ាទិកហ្មងបើនាងខ្ញុំគឺជាអ្នកជាថ្នាក់ដឹកនាំរបស់ប្រទេសចិនណាក៏ខ្ញុំជ្រើសរើសថៃដែរបើសិនជាថៃជ្រើសរើសខ្ញុំដោយសារអីគឺទំហំសេដ្ឋកិច្ចខ្ញុំរកលុយពីថៃបានច្រើនជាងអញ្ចឹងយើងត្រូវដឹងគោលចំហរបស់ចិនគឺគិតតែពីផលចំណេញទេអញ្ចឹងហើយគេប្រកាសជាយកថៃហើយតែបើសិនជាគេអាចក្របអានបានទាំងពីរប្រកាសថាគឺគេនឹងជ្រើសរើសយកទាំងពីរប៉ុន្តែផ្ទុយទៅវិញពុកម៉ែបងប្អូនទាំងអស់គ្នាដូចអ្វីដែលនាងខ្ញុំបានជម្រាបមកពីខាងដើមថាថៃអភិវឌ្ឍក៏ដូចជាមានថ្ងៃនេះគឺដោយសារតែតំណែងទាំងពីរជាពិសេសរកលុយបានច្រើនពីអាមេរិកហើយក៏មានការធានាសុខសុវត្ថិភាពពីអាមេរិកដូចគ្នាមានពាក់ព័ន្ធមួយទាហានឬក៏ការដោះដូរអីផ្សេងចឹងទៅអញ្ចឹងក្នុងលក្ខខណ្ឌនេះបើសិនជាថៃរត់ទៅរកចិនហ្នឹងគឺយើងមានផលចំណេញយ៉ាងច្រើនដែលប្រកបនៅក្នុងហ្នឹងគឺវាជាឱកាសរបស់យើងនៅក្នុងការចាប់អាមេរិកហើយបង្កើតជា deal ឬក៏តំណែងផ្សេងការរកស៊ីការធានាផ្នែកសន្តិសុខអីចឹងទៅព្រោះយើងមានការគម្រាមកំហែងផ្នែកបូរណភាពទឹកដីពីប្រទេសថៃ
ហើយថៃចាប់ដៃគ្នាជាមួយចិនអញ្ចឹងអាហ្នឹងវាលោជាខ្លាំងមែនតើបើសិនជាគណៈពេលហ្នឹងថៃរត់ទៅរកចិនហើយយើងអត់អាចរត់ទៅរកចិនដែរទេដោយសារតែថៃផ្ដល់ប្រយោជន៍ឲ្យចិនច្រើនជាងឲ្យចិនសប្បាយចិត្តជាងអញ្ចឹងយើងអូតូម៉ាទិកតែម្ដងហ្នឹងគឺយើងនឹងផ្អៀងទៅរកអាមេរិកឲ្យជួយយើងហើយយើងអត់អាចទៅរកចិនដែរព្រោះបើសិនជាពីរអ្នកហ្នឹងនៅក្នុងដៃនៅក្នុងភ្នែកចិនហ្នឹងគឺលំអៀងហើយស្រាប់ទៅមានហេតុផលជាច្រើនដែលចិនត្រូវលំអៀងទៅម្ខាងទៀតហើយអត់កាន់ជើងយើងមួយវិញទៀតដែលខ្ញុំចង់បញ្ជាក់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏មានអ្នកលើកឡើងដែរថាចិននិងថៃទៅនឹងវាជាធម្មតាទេព្រោះថាសូម្បីតែយើងបរិជារបស់យើងនឹងក៏មានតំណែងជាមួយចិនតាំងពីដើមមកតែងតែចេញចូលហើយពេលខ្លះបរិជារបស់យើងត្រង់គង់នៅប្រទេសចិនយូរអីចឹងទៅជាពិសេសពេលពិនិត្យបរិសុខភាពអីអញ្ចឹងណានិយាយទៅគឺតំណែងហ្នឹងគឺស្អិតរមួតប៉ុន្តែកន្លែងហ្នឹងត្រូវយើងត្រូវយល់ថាការដែលយើងមានតំណែងជាមួយនឹងចិនហ្នឹងគឺតំណែងហ្នឹងសល់តាំងពីដើមហើយវាខ្លាយជារឿងទូទៅទៅហើយប៉ុន្តែថៃដែលមិនធ្លាប់តំណែងស្អិតរមួតពីមុនមកនៅពេលដែលសុកមានកាយវិការបែបហ្នឹងវាអត់ធម្មតាដូចយើងទេយើងធម្មតាប៉ុណ្ណឹងហើយវាក៏ងាយលើសនឹងដែរប៉ុន្តែថៃនៅពេលដែលគេនៅឆ្ងាយហើយនៅសុកគេមកស្និទ្ធចឹងវាមិនមែនជារឿងធម្មតាហើយមិនមែនជារឿងចៃដន្យទេនៅក្នុងកលតិស័កនេះបើសិនជាថ្នាក់ដឹកនាំរបស់យើងឬក៏ប្រជាជាតិរបស់យើងនេះទៅប្រទេសចិនវាអត់សូវចម្លែកទេប៉ុន្តែនៅសុកបរិជាថៃនេះទៅទស្សនកិច្ចនៅចិនហ្នឹងគឺវាជាចំណុចដែលគួរឲ្យចាប់អារម្មណ៍វាមិនមែនជារឿងចៃដន្យទេរឿងមួយចំនួនទៀតដែលគូសបញ្ជាក់ថាវាមិនមែនជារឿងចៃដន្យនៅមុនពេលមួយថ្ងៃដែលបរិជានៃប្រទេសថៃទៅទស្សនកិច្ចនៅចិនហ្នឹងគឺមានករណីផ្ទុះមីនហើយនឹងករណីដែលថ្នាក់ដឹកនាំថៃហ្នឹងគេប្រកាសផ្អាកកិច្ចព្រមព្រៀងឬក៏បកកចោលនៅកិច្ចព្រមព្រៀងសន្តិភាពការប្រកាសរួមអីហ្នឹងអញ្ចឹងកន្លែងហ្នឹងឯងដែលវាជាសក្ខីភាពយ៉ាងច្បាស់ថាគេធ្វើហ្នឹងគឺគេមានផែនការរបស់គេការដែលគេបង្កើតជាសេណារីយ៉ូផ្សេងការដែលបង្កកិច្ចព្រមព្រៀងសន្តិភាពការដែលឆ្លើយដាក់អាមេរិកហើយនៅសុកស្អែកឡើងបរិជារបស់ថៃនេះទៅចិនវាមិនមែនជារឿងចៃដន្យទេពុកម៉ែបងប្អូនអាហ្នឹងគឺគេបញ្ជាក់ថាគេនឹងកំពុងតែកើនជាមួយសហរដ្ឋអាមេរិកគេកំពុងតែកាត់ផ្ដាច់អត់សូវគោរពគេឆ្លើយដាក់សហរដ្ឋអាមេរិកដើម្បីយកចិត្តចិនអញ្ចឹងការទៅទស្សនកិច្ចរបស់បរិជាថៃនៅក្នុងគណៈពេលនេះគឺបង្ហាញគោលចំហចង់ចាប់ដៃជាមួយចិននឹងច្បាស់ខ្លាំងមែនទែនមួយវិញទៀតហ្នឹងមិនមែនត្រឹមតែទៅទស្សនកិច្ចឲ្យប៉ុណ្្នឹងទេពាក់ព័ន្ធទៅនឹងការរកស៊ីដាក់ពន្ធអីជាមួយគ្នាថៃមិនមែនត្រឹមតែថាអាមេរិកគំរាមយើងដឹងហើយគឺអាមេរិកនឹងសង្កត់ឲ្យថៃគ្រប់តាមកិច្ចព្រមព្រៀងសន្តិភាពមួយយើងឲ្យព្យាយាមឲ្យបានខ្ជាប់ខ្ជួនកុំបង្កើតបញ្ហាកុំឲ្យបង្កើតជាលេសដើម្បីវាយគ្នាថៃមិនមែនត្រឹមតែស្ងាត់ហើយយល់ព្រមទេប៉ុន្តែថែមទាំងបោះពាក្យសម្ដីនៅកន្លែងមួយនោះថៃនិយាយថាបើសិនអាមេរិកឈប់រកស៊ីជាមួយថៃក៏ឈប់ទៅថៃអត់ខ្វល់ទេថៃនឹងបដូរទៅរកស៊ីជាមួយចិនវិញកន្លែងហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំគិតថាអាមេរិកខឹងខ្លាំងហើយក៏អស់សម្ដេចខ្លាំងដែរហើយវាក៏ជាសម្ដីដែលរបៀបថាបថុយមកគ្រាបើសិនជារឿងនឹងពិតជាកើតឡើងមែនណាថៃនឹងធ្លាក់ដល់ចំណុច0តែម្ដងដោយសារតែទំហំសេដ្ឋកិច្ចឬក៏លុយក្នុងមួយឆ្នាំដែលជាផលចំណេញរកបានពីសហរដ្ឋអាមេរិកនឹងមានច្រើនខ្លាំងណាស់មួយវិញទៀតហ្នឹងអ្វីដែលគួរឲ្យប្រជាជនខឹងថ្នាក់ដឹកនាំខ្លាំងណាហើយតិចទៀតខ្ញុំនិយាយមកចំណុចហ្នឹងគឺពាក់ព័ន្ធទៅនឹងលោកអនុទីនដែលជានាយករដ្ឋមន្ត្រីអាចនិយាយថា4ខែនៅក្នុងប្រទេសថៃហ្នឹងគាត់បាននិយាយថា MOU រ៉ែកម្រដែលថៃហើយនិងអាមេរិកបាននិយាយគ្នាថៃចង់លុបថ្ងៃណាក៏បានដែរគ្មានអ្វីដែលចងជើងថៃទេថៃអត់មានអីត្រូវខាតបង់ឬមួយក៏អត់មានអីត្រូវខ្លាចនៅក្នុងការលុប MOU នឹងចោលទេចង់ទៅរកស៊ីជាមួយអ្នកផ្សេងពេលណាវេលាណាក៏បានចំណុចនេះគឺជាចំណុចដែលធ្វើឲ្យសហរដ្ឋអាមេរិកនឹងក្តៅចិត្តកាន់តែខ្លាំងកន្លែងហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចនិយាយបានថាខ្ញុំបញ្ញាប់និយាយមកចំណុចទៀតគឺចង់និយាយហ្នឹងពាក់ព័ន្ធទៅនឹងដើម្បីយកចិត្តចិនថៃបានព្យាយាមច្រើនខ្លាំងមែនតែនបានធ្វើរឿងមួយចំនួនដែលមិនគួរធ្វើដោយពាក់ព័ន្ធទៅនឹងគម្រាមលុបកិច្ចព្រមព្រៀងរ៉ែពាក់ព័ន្ធទៅនឹងការរកស៊ីរឿងពន្ធអីថាមិនខ្វល់អីហ្នឹងអាហ្នឹងគឺជាទង្វើលើសរបស់ថៃបានន័យថាគេហៅថា threat ឬមួយក៏វាប្រៀបដូចជាបថុយរបស់មួយដើម្បីបានរបស់មួយយកតំណែងរវាងថៃជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងមកត្រេតជាមួយតំណែងជាមួយចិនណាយកមកបង្ហាញភាពស្មោះសរឲ្យចិនបានឃើញហើយខ្ញុំហ៊ាននិយាយថាបើសិនជាគណៈពេលឥឡូវថៃហ៊ានបោះបង់សហរដ្ឋអាមេរិកហើយនឹងចាប់យកចិនមែនតែនខ្ញុំសូមទះដៃឲ្យតែម្ដងគឺជាពេលវេលាមាសប្រាក់របស់កម្ពុជាហើយវាក៏ជាពេលវេលានៃការវិនិច្ឆ័យហិនហោចរបស់ថៃដូចគ្នាខ្ញុំនិយាយនេះមិនមែននិយាយនៅក្នុងជំនឿឬក៏អីទេប៉ុន្តែអាហ្នឹងរឿងហ្នឹងគឺពិតជាបែបហ្នឹងមែនខ្ញុំវាអត់ងាយមានផ្លូវងើបមកវិញទេបើសិនជាថៃពិតជាផុងខ្លួនបោះបង់អាមេរិកហើយទៅចាប់ចិនមែនអញ្ចឹងអាហ្នឹងវាគឺជាពេលវេលាល្អរបស់យើងនៅក្នុងការ
lia đai bị chân mà đong tích cái môi còn nơi phần năng ván dương tam bất dương ở trong bạch thưa ấy của cái cùng lia đai bị dương đai và sân chụp pi nè nâng cái chập đai kia mền bắn tàu vậy dương thời com thưa nó cứ dương theo bậc cao tầm nè tầm nó mùi bật tép xem hai chiếc bị xe nó cứ chập America chuột ở lấy những bọn mang giấy đừng âm oju preng rồi có rai cầm rõ nơi không bật tép thay đại lục ăn tin cho một năng áp bụng mai bụng ở kia tam bất tới lục ăn tin ní quạt miên ca cùng riêng cùng hai bẹ pon từ nâng đồng nành bỏ quạt dương đừng hai thác quạt thọ ban áng thác quạt nâng căn đồng nành chiaในยุโรปมันไตรตรมแต่อย่าไปบุญคายเตะแต่ต่อปีบุญคายนั้นกวาดหนึ่งเรียบชอมกาบอชนาวได้จังเตอปันใต้กระไหลนั้นเยอะกว่าเตอดังเลยเคลียท่าทวีตบอแต่วีบุญคายแมนวีมันอยู่จังบุญคายปันใต้อันหนุตินนี่คือคอมปรังทวีกรบแบบย่างเหมือนไอ้ออดำไหนบนเปบุญคายหนึ่งเตะกวาดหนึ่งเชี่ยยิ้มทวีอย่างนากระด้อยแต่ซาดำไหนบอกกวาดปีมาไงเตอเหมือนไงไอ้กรบอายุบุญคายบันในท่าบ่เส้นจีกอดแฟหรือมวยกอปราใจในโครงการทวีจีนอยู่รอนเหมือนไตรบุญคายนั้นโปรบ้าหรือมวยกอเพียบแต่ไอ้การมีนเตอบ้านถักกวาดหนึ่งชนะชนะแต่ต่อปีบุญคายนั้นคือเวียนหนึ่งกันแต่สักสาวน้ำมวยบ่เส้นจีกอดกันแต่บุญคายนั่งมันจกใจพ้องตามมีเนี่ยนะหนึ่งชื่อตกจัดหรือกระทาอัดมีนดำต้นไอ้เตยกเตะจัดเกดับใบเตะตินสลักชนะไอ้เกความตรอเตะฉันกระไหลนั่งคือบันในท่าอนุตินหนึ่งชื่อเยี่ยมทั่วแบบหน้ากระดอยกลางในขนมอำนาจนั่งอย่างหอยนั่งไอ้กระบุญคายดับใบปีหมวยทั้งไงเตยหมวยทั้งไงนั่งไอ้ทั่วเรื่องเซ็งบังการสนาใดคือยกออกการนั่งดับใบบังการสนาใดให้ประหารประจักษ์ประจีชนท้าครูไอ้นั่งมีสมรรถภาพกรบกรอนในขนมการดำเนินชีวิตอยู่รอดมันไตรฉันก็พงไม้บงปอนหนึ่งอักนี่แปะปอนเตยหนึ่งกัดสัญญาหรือการรกซีรายกำร้อยจมูกนี้นั่งปีตะบงไล่อนุตินนี่กระทาการรกซีจมูกสหรัฐอเมริกาแปะปอนจมูกหนึ่งรายนั่นคือจุดเรื่องละอปันใต้ดอลเปได้ประชาชนมาจนูนนั่นคือกอดอัดโยลเขินเชิงกอดโยลทักขาดนอมคดีปฏิกรรมหรือก็นอมคดีอัดโยลปลอมอันจังเตอร์ดอลเปได้มีเรื่องเชิงไงลูกอนุตินนี่กระทาบีคือเชื่ออาการละอได้ยกเรื่องรายนั่งโยมาลบเลี้ยงของหอบกอดเวงผู้ทักการได้กอดพรมรกซีรายจมูกอเมริกนั่งประชาชนประตูฮะจังยกอันนั่งมาเลี้ยงเวงจังเตอร์ปันใต้การได้กอดเลี้ยงนั่งคือกอดบอสสมได้เตอร์สหรัฐอเมริกนั่งโจลหัวเวียนเลิกปีเอาไว้ได้กอดกวนใจกว่าบอกคลายคลั่งเหมือนแทนจังสรุปมาเว้งมาปกมาบงปอนต่างอักนี้การได้เชียนเชิงtừรกชั้นรบไทยเหมือนจะเรื่องใจดอนเต้เม่นเรื่องจิตร้านได้ไทยบังหางท่าไทยซอกชัดเละบ้องแต่แนวตนงเซ็งให้นังพร้อมทัวร์สับกรบแบบย่างหน่อใบบังหังเพียบสมาร์ทซอหายสดาตัวแหนตนองจมวยจันคือจองเอาคณีจมวยจันตายมาดองสมใบตาตัวแหนตนองจมวยสหรัฐอเมริกก็เห็นในขนมกาได้เละบ้องหรือมวยก่อยกหมอบปลอกโดจมวยหนึ่งจันได้ปันท้ายปียมเต๋อยมดังท่าเถอประโยชน์ปรับปรุงมาบนอักนีอย่างนาเต้บสันแต่ไทยเห็นตายแรงได้อเมริกให้เจริญยกจันมา100%แต่ในมวยคณีแบบแรกขณะบองโอนสนานมัดแพะคลาวเรไอ้นังยงกระทำเหมือนยูเต้ไทยหนึ่งทะเลกระดุกแต่มาดองให้ในขนมอากาศนังบัดสันจีกัมพูชียังฉลาดยังแจ่ยังจับจันปั๊บอันนั้นคือละแต่มาดองให้น้ำมวยคือยงเบอร์เคย potential หรือมวยกอสักกระดานหนุโป้หรือว่าธนาดักนอมทำไมบ่ยังสมัยคนเหมือนไหนเด้อ้างใจบันท่าหนึ่งมาปีประวัติบอกกอดประชาการศึกษามาปีสหรัฐอเมริกาหรือก็ไอจังเตอร์เรียงเมื่อเตอร์เรียงไตรคณีให้สหรัฐอเมริกานั่งโดยเฉพาะชัดยังจึงมุนอ้อมวยเวงเตียนปงไม้บงปอนหนึ่งอักนี้ยมจังประเทศปรับท่าบสันจีเยื้องปัจจิมีนโกบ่มนองในขนมการสดาตำแหน่งตนน้องหรือโกปุ่งรังตำแหน่งตนน้องหรือเวียงเยื้องจมูกนังสหรัฐอเมริกาเปเวลีนี่คือจุเปเวลีละบ่มพอดตีมวยเดชาตไทยกับปงตะแรงได้อเมริกให้จังจับยกชั้นให้ตีปีคือเยื้องเตรกากาเปียปีสหรัฐอเมริกกันแต่เตรกาบสันจิตไทยให้หนังชั้นนั่งแต่ตองคณีมวยเวงเตียนนั่นคือต้นในขนมอนาถระบอบโลกโดนัลด์ทรัมป์อนาถระบอบปะเขียวหรือมวยกับปะประเทศทับไตคือเกอัดเซอร์โจจัดเยื้องเตะสมใบแต่ปีมดมาอเมริกาตอนนักการมัดลูกอาวุธไอเยื้องจังประมาณไงมดเนี่ยได้ลูกโดนัลด์ทรัมป์เลิกแรงตอนนักการมวยนั้นก็เนี่ยทอมเอาปีปะคิวนั่นแกอัดโปรมได้แกทายเยื้องอัดกรบเซตมนุษย์แกทายเยื้องไอมวยปีใบจังเตยจะเตอแกเรืออ้างแกจังรอบอ่านเยื้องเตจังว่าสันเยื้องจังสดาตำแหน่งถนนคือล้อบ่มพอดได้เยื้องสดาตำแหน่งถนนในขนมอนาถโลกโดนัลด์ทรัมป์ยมท่าเอาให้ปกไม้บงปอนออกเคลียร์ใต้เนื้อแต่มีเรื่องใหญ่มวยเวงตีรัชมฮอปีอเมริกบ้านในท่าเยื้องมันแหวนจังรอบอันแต่อเมริกแต่ไอเงี้ยตู้ใบจีจันหนังไทยนั่งเกตเตอร์เคลียร์หรือก็อดกระดาวบรรใต้บสันจีปีนั่งเกตเตอร์เคลียร์เราแต่จมร้อยเอาอเมริกนั่งจังมันเยื้องกันแต่คลางปุ๋ยคือเวียนหนังไอโค้ดผู้มาสร้างนโยบายในทวีปอาเซียคเนได้กกเยื้องนั่งแต่มูแต่มาดองช่างโดยซาตายปีดาวเมาส์ไทยเนี่ยแกเรียงอับเชียกระดะแกอับเซอร์สนัดจมวยหนังจันคลังดอทนังเตะแกมีเพียบสนัดสนาชราจมวยในสหรัฐอเมริกจังแบบสันจิตไทยเนี่ยตือคางจันนี่มา100%อเมริกคือตือแต่โจลมาขนมดำบันนังไงบันเลื่อนให้เป็นแต่เยื่อนังแองได้จัดเฉียงแก้จมวยหนังไทยเพื่อถ้าบอกมีอย่างม้าคือชอบไปมีอย่างม้าจันซอดhay ở lái có chân trào đá chân miền Tây Việt Nam hay nâng khmai thì chân miền Tây khmai dương nâng anh đại chỉ phù một sát đại lõ bao Việt Nam nâng nhung cật ha
គេអត់អាចទៅមុខលឿនជាងហ្នឹងហើយគេក៏អត់អាចបកក្រោយដែរបានន័យថាគេមិនអាចងាកទៅរកចិនតែគេក៏មិនអាចចាប់ដៃជាមួយនឹងអាមេរិកនឹងឲ្យវាលឿនជាងនឹងដែរអញ្ចឹងមានតែយើងទេដែលយើងពីដើមមកអព្យាក្រឹតយើងងាយស្រួលនៅក្នុងការបត់បែនហើយមួយវិញទៀតពុកម៉ែបងប្អូនទាំងអស់គ្នាអូខ្ញុំនិយាយទៅខ្ញុំចេះតែនឹកឃើញហើយអានឹងក៏ជាអីដែលយើងអាចរៀនបានពីទង្វើក៏ដូចជាខ្ញុំចាត់ទុកថាកំហុសរបស់ប្រជាជនថៃដែរហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអាចរៀនពីកំហុសមួយហ្នឹងគឺប្រជាជនថៃរបៀបគេហៅថាដូចមកបាំងឬមួយក៏ល្ងិតល្ងល់ខ្លាំងឆ្លក់វង្វេងជាមួយនឹងខ្លួនឯងពេកដែលសហរដ្ឋអាមេរិកលូកដៃអីហ្នឹងមិនថាអាមេរិកហើយនិងម៉ាឡេស៊ីទេប្រជាជនថៃមួយចំនួនហ្នឹងកំពុងតែចោទប្រកាន់យ៉ាងងងឹតងងល់ថាប្រទេសទាំងពីរហ្នឹងចូលមកនៅក្នុងតំបន់នេះហ្នឹងដើម្បីជួយតែកម្ពុជាស្អប់ថៃអីចឹងទៅតាមដែលការពិតបើខ្ញុំនិយាយឲ្យត្រង់ណាទោះបីខ្ញុំនិយាយក្នុងនាមមិនមែនជាខ្មែរក៏ដោយតាមពិតគឺគេចូលមកក្នុងលក្ខណៈជាកដាលទេបើសិនជាថាឲ្យគេផ្អៀងគេមានតែផ្អៀងទៅរកថៃព្រោះថាមានផលប្រយោជន៍មានទំហំសេដ្ឋកិច្ចធំជាងប៉ុន្តែដូចខ្ញុំធ្លាប់និយាយចឹងអាហ្នឹងគឺដោយសារតែភាពត្រឹមត្រូវហើយនឹងថៃតែងតែបង្ហាញពីការទូតក៏ដូចជាការចាត់ចែងបែបជ្រុលហួសទង្វើប្រើល្បិចពាក់ព័ន្ធទៅនឹងការបំផ្ទុះឬក៏រករឿងផ្សេងចេះតែចង់កាត់ផ្ដាច់កិច្ចព្រមព្រៀងសន្តិភាពអីចឹងទេប៉ុន្តែប្រជាជនថៃអត់យល់ថាបែបហ្នឹងទេបែរជាយល់ថាអាមេរិកនឹងត្រូវបានសូកប៉ាន់ដោយកម្ពុជាឬមួយក៏អីចឹងទៅអត់យល់ថាគេនឹងចូលមកដើម្បីសន្តិភាពតាមពិតគឺគេមានគោលបំណងត្រឹមតែចង់បានសន្តិភាពទេទាំងអាមេរិកទាំងម៉ាឡេស៊ីប៉ុន្តែថៃបែរទៅជាគិតចឹងវិញអញ្ចឹងប្រជាជនកម្ពុជាគឺខ្ញុំក៏សំណូមពរដូចគ្នាថាយើងកុំងងឹតងងល់យើងកុំមើលឃើញគេអ្នកដែលគេចូលមកជួយនឹងក្នុងន័យអាក្រក់ខ្លាំងពេកដែលយើងចោទថាគេចូលមកដើម្បីតែផលប្រយោជន៍ឬក៏អីចឹងទៅបើសម្រាប់ខ្ញុំរឿងអីក៏ដោយមកបើសិនជាយើងមិនចង់បានផលប្រយោជន៍ទៅពីគេយើងអត់ខ្លាចគេហ្នឹងយកផលប្រយោជន៍ពីយើងឯងបើសិនជាគេមកជួយយើងដែលអត់ទទួលបានផលប្រយោជន៍អីសោះអាហ្នឹងគេជាអ្នកខាតអញ្ចឹងបានន័យថាយើងជាអ្នកដែលចង់ឲ្យតែគេលះបង់មកឲ្យយើងអញ្ចឹងបើសិនជាយើងនឹង fair យើងអព្យាក្រឹតយើងត្រូវតែដឹងហើយថាអ្វីក៏ដោយមានទៅមានមកគេមកជួយយើងទោះបីជាគេអត់យកអីពីយើងក៏យើងត្រូវជូនអីទៅគេដែរអាហ្នឹងបានយើងជាមនុស្សដែលមានសច្ចៈពុកម៉ែបងប្អូនអញ្ចឹងអាហ្នឹងមួយជ្រុងពីខ្ញុំទេហើយអាហ្នឹងក៏វាជាសិលធម៌ជាសេចក្តីថ្លៃថ្នូរដែរហើយយើងគឺត្រូវតែដឹងតែម្ដងអាការដែលគេជួយហើយអត់ចង់បានអីក៏ដោយហ្នឹងក៏គេតែងតែបានអីទៅវិញដែរទោះបីជាគេអត់យកអីក៏គេត្រូវតែបានអីមកវិញដែរខ្ញុំឧទាហរណ៍មួយថាចេះនៅពេលដែលគេជួយយើងគេអត់បានអីពីយើងមិនបានឲ្យលុយឲ្យអីគេវិញទេយ៉ាងហោចណាស់ក៏គេបានពាក្យអរគុណពីយើងយ៉ាងហោចណាស់គេក៏បានរូបភាពដែលអ្នកដតីទៀតមើលមកគេថាជាសប្បុរសជនសប្បុរសធម៌ឬក៏ជាបុគ្គលដែលមានសមត្ថភាពហើយចិត្តល្អជួយអ្នកដតីដែរអញ្ចឹងមិនថាការដែលជួយវាអត់មានថាជួយអីហាត់បានអីទៅវិញទេគឺតែងតែបានតែបើគ្រាន់តែ basic ឬមួយក៏របៀបលក្ខណៈមូលដ្ឋានដែលគេទទួលទៅវិញប៉ុណ្ណឹងយើងក៏ចិត្តចង្អៀតដែរអានឹងយើងមិនសមទទួលការជួយពីគេទេយើងមិនសមទទួលបានជំនួយពីគេទេអញ្ចឹងពីខ្ញុំទៅមានប៉ុណ្ណឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយពិចារណាក៏ដូចជាមានគំនិតមានមតិបញ្ចេញមកវិញដូចគ្នាខ្ញុំចង់ស្ដាប់មតិយោបល់ពីពុកម៉ែបងប្អូនទាំងអស់គ្នាវិញអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe អរគុណជម្រាបលាបាយបាយ